ជំរាបសួរអស់លោកលោកស្រីប្រិមិត្តធីនំជាទីរាប់អានសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានបញ្ជាឲ្យឯកឧត្តមនាយឧត្តមសេនីយ៍កតិបណ្ឌិតហ៊ីប៊ុនហៀងប្រមូលទិញផ្លែមៀនរបស់កសិករនៅតាមបណ្ដាខេត្តជាប់ព្រំដែនកម្ពុជាថៃដែលជួបបញ្ហានាំចេញទៅក្រៅប្រទេសប្រវីដាទឹកស្ព្រីងសុខភាពមានប្រភពពីទឹកផុសជួរភ្នំកំពតសារធាតុរ៉ែពីធម្មជាតិឆ្លងកាត់ប្រព័ន្ធចម្រោះមីក្រូវ៉ៃឆ្លាតពីសហរដ្ឋអាមេរិកសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានៅថ្ងៃទី17ខែសីហាឆ្នាំ2021នេះបានបញ្ជាឲ្យឯកឧត្តមនាយឧត្តមសេនីយ៍កតិបណ្ឌិតហ៊ីប៊ុនហៀងអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរភូមិន្ទមេបញ្ជាការបញ្ជាការដ្ឋានអង្គរក្សនិងជានាយរងខុទ្ទកាល័យសម្ដេចតេជោហ៊ុនសែនប្រមូលទិញផ្លែមៀនរបស់កសិករនៅតាមបណ្ដាខេត្តជាប់ព្រំដែនកម្ពុជាថៃដែលជួបបញ្ហានាំចេញទៅក្រៅប្រទេសឯកឧត្តមនាយឧត្តមសេនីយ៍កតិបណ្ឌិតហ៊ីប៊ុនហៀងបានឲ្យដឹងថាសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានិងសម្ដេចកតិប្រធានបណ្ឌិតប៊ុនរ៉ានីបានអនុញ្ញាតឲ្យឯកឧត្តមនាយឧត្តមសេនីយ៍កតិបណ្ឌិតចុះប្រមូលទិញនៅកសិផលរបស់ប្រជាកសិករមានផ្លែមៀនឬតាំងឯននៅតាមបណ្ដាខេត្តជាប់ព្រំដែនកម្ពុជាថៃដែលកំពុងជួបបញ្ហាប្រឈមក្នុងការនាំចេញទៅលក់នៅក្រៅប្រទេសដែលបណ្ដាលមកពីការឆ្លងរាលដាលនៃជំងឺ COVID-19នៅតាមព្រំដែនប្រទេសជិតខាងសូមបញ្ជាក់ថាប្រជាកសិករមួយចំនួនបានត្អូញត្អែរអំពីការលំបាកនៅក្នុងការលក់ផលិតផលរបស់ខ្លួនជាពិសេសផ្លែមៀននិងតាំងងែនតែម្ដងដែលដល់ប្រមូលផលហើយមិនអាចលក់ចេញបានដោយសារតែប្រទេសថៃបានបិទមិនអោយនាំចូលខណៈប្រទេសនេះកំពុងរងការរាតត្បាតនៃជំងឺ COVID-19 លោកសួរស៊ីយ៉ាតប្រធានសហគមន៍អ្នកដាំមៀនប៉ៃលិនបានថ្លែងថានេះជាដំណឹងរីករាយបំផុតសម្រាប់ខ្ញុំជាអ្នកប្រកបរបរដាំមៀនប៉ៃលិននេះការជួយអន្តរាគមន៍របស់សម្ដេចតេជោក្នុងគ្រានេះពិតជាធ្វើឲ្យខ្ញុំរំភើបមែនទែនព្រោះបានជួយដល់អ្នកដាំមានប៉ៃលិនទាំងអស់ដែលកំពុងជួបបញ្ហាក្នុងការនាំចេញចំណែករូបលោកគ្មានអ្វីក្រៅអំពីការថ្លែងអំណរគុណនិងសូមជូនពរសម្ដេចតេជោហ៊ុនសែនសូមជួបប្រទះតែសុខភាពល្អបន្តដឹកនាំប្រទេសកម្ពុជាឲ្យកាន់តែឈានឆ្ពោះទៅរកភាពរីកចម្រើនបន្តទៀតអ្នកស្រីជាលៀបអ្នកដាំមានប៉ៃលិនក្នុងខេត្តប៉ៃលិនបានថ្លែងថាក្នុងនាមប្រជាពលរដ្ឋដែលប្រកបរបរដាំមានប៉ៃលិនខ្ញុំសប្បាយចិត្តមែនទែនដែលទទួលបានដំណឹងថាសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានប្រកាសជួយទិញមៀនប៉ៃលិនពីប្រជាកសិករទាំងអស់ខណៈដែលយើងកំពុងជួបបញ្ហាក្នុងការនាំចេញនេះខ្ញុំសូមជូនពរសម្ដេចតេជោសូមឲ្យមានសុខភាពល្អរឹងមាំបន្តដឹកនាំប្រទេសទៅរកភាពរីកចម្រើនបន្ថែមទៀតអ្នកស្រីបន្ថែមថាសម្ដេចតេជោហ៊ុនសែនមិនដែលទុកកូនចៅដែលកំពុងជួបប្រទះការលំបាកចោលនោះទេមិនថាមានបញ្ហាអ្វីក៏ដោយសម្ដេចតេជោតែងជួយដល់កូនចៅគ្រប់ពេលវេលាសូមបញ្ជាក់ផងដែរប្រជាកសិករដែលមានផលានុផលផ្លែមៀនឬតាំងងែនសូមតាក់ទងមកក្រុមការងាររបស់ឯកឧត្តមនាយឧត្តមសេនីយ៍កតិបណ្ឌិតហ៊ីប៊ុនហៀងចាប់ពីថ្ងៃទី18ខែសីហាថ្ងៃនេះទីកន្លែងទទួលទិញក្នុងសាលាខេត្តបាត់ដំបងឬតាក់ទងតាមរយៈទូរស័ព្ទលេខទី1លោកសេងឌីលីនសមាជិកក្រុមលេខារបស់សម្ដេចតេជោហ៊ុនសែនទូរស័ព្ទលេខ097 73 37 37ទី2លោកសុនមេងហៃទូរស័ព្ទលេខ088 903 77 77អរគុណសន្តិភាពប្រវីដាទឹកស្ព្រីងសុខភាពមានប្រភពពីទឹកផុសជួរភ្នំកំពតសារធាតុរ៉ែពីធម្មជាតិឆ្លងកាត់ប្រព័ន្ធចម្រោះមីក្រូវ៉ៃឆ្លាតពីសហរដ្ឋអាមេរិក